ជាទស្សនីយ៍ជនជាទីមេត្រីសម្រាប់ព័ត៌មាននៅពេលនេះពពាន់ទៅនឹងក្រុមហ៊ុនផលិតរថយន្ត Nissan Tesla ត្រូវបានរិកាមកថារោងការផលិតភបិនីខ្ទង់2លាន200,000ដុល្លារអាមេរិកនៅក្នុងប្រទេសកូរ៉េខាងត្បូងពពាន់ទៅនឹងការបំភ្លេព័ត៌មានអំពីចំណងនៃការបោកបងនៅពេលដែលស្ថិតក្នុងសេតានហភីបចោះត្រជា ក្រុមហ៊ុនផលិតរថយន្តអគ្គិសនី Tesla កំពុងប្រឈមមុខនឹងការប្ដឹងនៅក្នុងប្រទេសកូរ៉េខាងត្បូងគិតក្នុងពីលានពីសែនដុល្លារអាមេរិកជុំវិញការបំភ្លៃព័ត៌មានអំពីចង }{|\text{ ងាយ}}ក្នុងការបោកប្រាស់នៅពេលដែលស្ថិតក្នុងសេតន្តាហាហ្វីបចោះត្រជានេះបតាមការចិញ្ចឹមផ្សាយរបស់សារព័ត៌មាន Reuters នៅថ្ងៃទី3ខែមករាឆ្នាំ2023គណៈកម្មការពាណិជ្ជកម្មយុទ្ធធ្ងន់កូរ៉េដែលហៅកថា KFTC បានលើកឡើងថា ក្រុមហ៊ុនផលិតរថយន្តអាមេរិក Tesla បានរកឃើញពីការបំផ្លិចបំផ្លាញក្នុងការបោកបលសម្រាប់រថយន្តអគ្គិសនីនៅលើផេកក្លែងក្លាររបស់ខ្លួនចាប់តាំងពីខែសីហាឆ្នាំ2019មកម្លេះតទៅងទៅនឹងបញ្ហានេះ Tesla បានអះអាងថារថយន្តអគ្គិសនីរបស់ខ្លួនមានសមត្ថភាពប្រហាប្រហែលទៅនឹងរថយន្តប្រាសង់ហើយថែមទាំងដាក់លក់រថយន្តទាំងនោះក្នុងតម្លៃតែមួយថែមទៀតផង ជំនាញបញ្ហានេះ KFTC បាននិយាយនៅក្នុងសេចក្តីថ្លែងការណ៍មួយនៅព្រឹកថ្ងៃអង្គារសប្តាហ៍នេះថារយៈចម្ងាយក្នុងការបើកប ò របស់រថយន្តអគ្គិសនី Tesla មិនដូចទៅនឹងការផ្សព្វផ្សាយនៅលើអ៊ីនធឺណិតនោះទេខណៈពេលដែលអាការស្ធិតចោះត្រជាក់ក្រោម0អង្សារថយន្តនោះនឹងចាប់ផ្ដើមថយល្បឿនរហូតដល់50.5%ឯណោះបើធៀបទៅនឹងអ្វីដែលគេធ្លាប់អួតសរសើរកន្លងមក